បាទអញ្ចឹងថ្ងៃនេះយើងជួបគ្នាសាច់ថ្មីទៀតហើយជាមួយនឹងវីដេអូដែលធ្វើការបង្រៀនតាក់ទងទៅនឹងគណិតវិទ្យាបាទគណិតវិទ្យាថាទី6ហើយគណិតវិទ្យាទី6នៅមេរៀនទី1មេរៀនទី1គឺលើកមុនយើងបានរៀនអំពីអំណាចនិងសំណេរចំនួនហើយថ្ងៃនេះយើងចូលទៅដល់ខ្ទង់និងតម្លៃលេខតាមខ្ទង់វិញម្ដងបាទតាក់ទងទៅនឹងខ្ទង់តម្លៃលេខតាមខ្ទង់មានអីចេះយើងមានតារាងមួយប្រហែលណាចំពោះឧទាហរណ៍យើងគូតារាងយើងមានតារាងរបស់យើងណាបាទអញ្ចឹងលើកមុនយើងបានដឹងហើយតារាងរបស់យើងគឺមានខ្ទង់លៀនអញ្ចឹងណាបាទគឺមានខ្ទង់លៀនមកបន្តមកគឺយើងមានខ្ទង់សែនអញ្ចឹងណាបាទអញ្ចឹងយើងមានតារាងអញ្ចឹងអញ្ចឹងយើងមានតារាងអញ្ចឹងប្រហែលថាខ្ញុំមានលេខខ្ញុំមានចំនួនដែលខ្ញុំដាក់ចូលណាចំនួនប្រហែលយើងមានចំនួន1លានអញ្ចឹងទៅ1លាន400000បាទ68500បាទ573អញ្ចឹងណាបាទ72អញ្ចឹងទៅក៏បានដែរបាទ72អញ្ចឹងទៅបាទយើងមានចំនួនអញ្ចឹងអញ្ចឹងយើងយកទី1យើងយកចំនួនហ្នឹងទៅសេមកចូលក្នុងតារាងសិនក្នុងតារាងខ្ទង់ហ្នឹងសិនណាដើម្បីយើងដឹងតើលេខចំនួនណានៅក្នុងខ្ទង់អីខ្ទង់អីអញ្ចឹងណាពេលយើងទៅសេចូលរួចហើយយើងចាប់ដើមគិតជាមកយើងនិយាយពីខ្ទង់ខ្ទង់ក៏យើងត្រូវចាំថាណាលេខ2នៅខ្ទង់អីយើងអាចឆ្លើយបានលេខ2នៅខ្ទង់រាយលេខ7នៅខ្ទង់10លេខ6នៅខ្ទង់មើលហ្នឹងគឺយើងនិយាយខ្ទង់ដល់ពេលតម្លៃលេខតាមខ្ទង់មិនថាខ្ទង់លៀនបាទខ្ទង់លៀនតម្លៃលេខរបស់វាគឺ1លៀនបាទខ្ទង់សែនទៅតម្លៃលេខរបស់វាគឺ100000អញ្ចឹងប្រហែលខ្ញុំសួរតើលេខ4លេខ4នៅខ្ទង់អីគេអញ្ចឹងយើងអាចមើលលេខ4លេខ4នៅខ្ទង់សែនអញ្ចឹងយើងសេចេញមកអញ្ចឹងលេខ4ហ្នឹងហើយយើងសេមកនៅខ្ទង់សែនណាណាលេខ4ហ្នឹងនៅខ្ទង់សែនបន្តមកវានិយាយពីតម្លៃបាទលេខ4ហ្នឹងនៅខ្ទង់សែនអញ្ចឹងមានតម្លៃប្រហែលអញ្ចឹងតម្លៃរបស់វាអញ្ចឹងយើងដាក់មកមានតម្លៃបាទមានតម្លៃបាទអញ្ចឹងគេយកលេខ4មែនទេលេខ4នៅខ្ទង់សែនអញ្ចឹងគេយកលេខ4បាទគេប្រើសញ្ញាគុណណាគុណនឹងតម្លៃរបស់ខ្ទង់បាទខ្ទង់សែនតម្លៃរបស់វាគឺ100000ណាបាទអញ្ចឹងយើងគុណនឹង100000ណាបាទអូលើសលើសលើស01បាទគុណនឹង100000រេ10 100 10000 100000បាទគុណនឹង100000អញ្ចឹងយើងគុណមកយើងបាន400000បាទបាទបាទ400000នេះហើយគេហៅថាខ្ទង់នឹងតម្លៃលេខតាមខ្ទង់ម្នាក់ទី1យើងស្គាល់ចំនួននោះនៅក្នុងខ្ទង់ណាយើងអាចឆ្លើយបានទី2ពេលដែលយើងគណនាតម្លៃរបស់វាចេញមកអាលេខ4នឹងខ្ទង់សែនតម្លៃ400000ណាធ្វើម៉េចបាន400000មានយក4គុណនឹង100000ដោយសារគុណនឹងតម្លៃរបស់ខ្ទង់តម្លៃរបស់ខ្ទង់សែនគឺតម្លៃ100000អញ្ចឹងមកមួយទៀតថាតើលេខ8នឹងខ្ទង់ណាគេអញ្ចឹងយើងអាចឆ្លើយបានណាលេខ8អញ្ចឹងយើងស្វែងរកអូលេខ8នេះលេខ8នៅខ្ទង់ពាន់អញ្ចឹងយើងសេមកលេខ8នៅខ្ទង់ពាន់បាទលេខ8នៅខ្ទង់ពាន់ហ៎មានតម្លៃមែនអញ្ចឹងយើងដាក់មកមានតម្លៃបាទមានតម្លៃអញ្ចឹងលេខ8យើងដាក់8បាទអូខ្ទង់ពាន់អញ្ចឹងតម្លៃរបស់វាគឺតម្លៃខ្ទង់គឺ1000អញ្ច
ចឹងណាយើងគុណមកយើងបាន 8,000 ណាបាទនេះណាចឹងហ្នឹងហើយគេហៅខ្ទង់ឡាយលេខតាមខ្ទង់មកអមួយទៀតឧទាហរណ៍មួយទៀតមកអឺលេខចាំមកលេខប៉ុន្មានក៏បានដែរណាឥឡូវថាលេខ2បាទលេខ2នៅខ្ទង់នេះគេចឹងយើងមើលលេខ2ណាលេខ2នៅខ្ទង់បាទលេខ2គឺនៅខ្ទង់រាយមែនណាបាទតុងរេមានតម្លៃបាទមានតម្លៃចឹងយក2បាទតុងរេក៏មកបងប្អូនទៅចាំណាតុងរេគឺតម្លៃតុងរបស់វាគឺ1ចឹងតុងរេមានតម្លៃតុង1អញ្ចឹងយក2គុណដើម1បាទអញ្ចឹងគុណទៅបាន2ណាបាទអញ្ចឹងការសរសេរបែបនេះហើយដែលគេឲ្យឈ្មោះថាតុងនឹងតម្លៃលេខតាមតុងមានថាយើងដឹងអំពីតម្លៃរបស់តុងមួយមួយណាតុងលៀននឹងតម្លៃតុងរបស់វាគឺ1លៀនតុងសែនតម្លៃតុងវាគឺ1សែនអើតុង10តម្លៃតុងរបស់វាគឺ10តទៅតុងរាយគឺតម្លៃតុងវាគឺ1អញ្ចឹងចំនួននឹងមានប្រមាណយុទ្ធគុណនោះដើម្បីចេញតុងនឹងតម្លៃលេខតាមតុងបាទអាហ្នឹងគឺតុងតម្លៃលេខតាមតុងបាទអញ្ចឹងសម្រាប់មេរៀននេះគឺមានតែប៉ុណ្្នឹងបាទនៅចំណុចទី2និយាយអំពីតុងតម្លៃតាមតុងហ្នឹងបាទ